បាទសួស្តីបងប្អូនទាំងគ្នានេះគឺជាវីដេអូបើកប្រអប់ជាមួយនឹងម៉ូទ័របាញ់វីសបាទម៉ាកម៉ាហ្គីតាបងប្អូនទាំងគ្នាម៉ូទ័របាញ់វីសនេះគឺប្រើថ្ម18វ៉ុលលីធៀមអាយ៉ុននេះបាទបងប្អូនទាំងគ្នាបាទម៉ាហ្គីតា18វ៉ុលលីធៀមអាយ៉ុនចំណុះ3អំពែ4អំពែ5អំពែ6អំពែអញ្ចឹងទៅណាបងប្អូនទាំងគ្នាអូខេបាទអញ្ចឹងនេះគឺជាម៉ូទ័របាញ់វីសដែលប្រើថ្មហើយមកជាមួយនឹងបាទបាទថាមួយឈុតហ្នឹងមកជាមួយនឹងថ្មមួយកូនឆាងសាក់មួយស្រាប់ដែលបងប្អូនទាំងគ្នាអាចប្រើប្រាស់បានតែម្ដងបាទឈ្មោះជាផ្សងលេខ Cordless Impact Driver ណាអូខេបងប្អូនទាំងគ្នាមើលមកជុំមកបាទហើយណែនាំពីការប្រើប្រាស់បាទបាទនេះទូម៉ូទ័របាញ់វិសអូខេអូខេមកជាមួយនឹងថ្ម18វ៉ុលមកកូនចំនួន3អំពែបងប្អូនអ្នកគ្នាណានេះអូខេមកពីរោងចក្រកែបញ្ចោទេអញ្ចឹងបងប្អូនអ្នកគ្នាចាំចូលទៅបញ្ចោខ្លួនឯងនៅពេលដែលទិញណាបញ្ចោទុកចោល3ម៉ោងមកអូខេបន្តមកទៀតខ្ញុំយកថ្មដែលមានបាទតែជាបញ្ចោឲ្យស្អាតដាក់ចូលមកផ្លាប់โอเคนายเตียงนี้ล้างมาដើម្បីសពខប់សាំឡើយខ្លាំងโอเคនេះអញ្ចឹងក្នុងប្រអប់វាមកជាមួយនឹងតពួកមួយហ្នឹងឯងនេះតពួកស្អាតពួកជាកេះមកជាមួយឆ្នាំងសាក់នេះបាទម៉ាកីតា DC 18 SD ណាโอเคនេះម៉ាកីតា DC 18 SD ណាโอเคលីធៀមអាយ៉ុន14 18 7.2 នេះ14អូខេនេះយើងមើលដល់អ្នកនេះបាទនេះ logo brand Makita នៅនេះបាទ logo ខុសបាទតានេះគឺជាប់បាទជាប់ទុននៅពេលដែលលង្កត់គឺយើងអាចមើលឃើញបាទទូម៉ូទ័រអូខេយើងទីនេះឡើងដើម្បីសោកបាទយើងអាចបាញ់វិសសង្កសីមិញមីដែកបាញ់វិសឈើឬក៏តក្បាលសម្រាប់ធ្វើការបួកឡុង2 10លី3 10លីចុះមកបាទណាបងប្អូនគ្នាអូខេម៉ាកីតាបាទ DTD 149ណាអូនោះមិញពីបច្ចៈនេះបាទនៅលើប្រអប់បាទបងប្អូនគ្នាបាទ DTD 149 SFX1 ណាបងប្អូនគ្នាមិញខ្ញុំផ្លេចបច្ចៈអញ្ចឹងបងប្អូនគ្នាចង់ទិញម៉ូទ័រមួយនេះបាទច្បាស់ថាតាមឈុតនេះយកទៅប្រើប្រាស់បងប្អូនគ្នាទៅ depo របស់មកទីតាបងប្អូនអរគុណបាទសួររលេខ model DTD 149 SFX1 បាទបាទថាប្រអប់ហ្នឹងមកជាមួយនឹងថ្មមួយកោតឆ្នាំងសាក់មួយស្រេចហើយបន្តទៅទៀតបងប្អូនទាំងអស់គ្នាសួរបញ្ជាក់ជាមួយខាង depot គឺខ្ញុំចង់បានផលិតផលដែលចេញពីខាងក្រុមហ៊ុន TK គ្រប់ហាក់កីសាបាទអញ្ចឹងបើសិនជាផលិតផលហ្នឹងมันមកពីក្រុមហ៊ុនមួយហ្នឹងហើយផលិតផលហ្នឹងគឺគ្មានបានធានាចេញពីខាងក្រុមហ៊ុន TK គ្រប់ហាក់កីសាបានន័យថាផលិតផលហ្នឹងគឺមិនមែនជាផលិតផលសុទ្ធ 100% ទេឬក៏អាចនិយាយបានថាផលិតផលដែលគ្មានគុណភាពបាទបងប្អូនគ្នាណាអូខេបាទខ្ញុំជួយមើលបន្តនេះតទៀតណាអូខេបាទអីមែនតើអញ្ចឹងសម្រាប់ធ្វើការបាញ់ពីដៃវាឈើគឺមកឆ្ងាញ់ណាអូខេបាទមានពូល LED សម្រាប់ព្រឹកការងារបាទអូខេប៊ូតុងនេះប៊ូតុងបាទដោះវិញប៊ូតុងមួយនេះចុចទៅវិញទៅបាទជាប៊ូតុងរឹតវិញហើយប៊ូតុងដែលយើងចុចទៅវិញបន្តិចក៏ថាបាទគឺសម្រាប់ lock បាទមិនឲ្យដំណើរការអូខេល្អមែនតើសម្រាប់បងប្អូនអរគ្នាទិញយកទៅប្រើប្រាស់ជាងដៃជាងឈើបាទអូខេជាងពីដានជាងបោជាងអីផ្សេងផ្សេងបាទឌីអីផាយតាមទេគឺល្អមែនតើអញ្ចឹងសម្រាប់បងប្អូនអរគ្នាចង់ទិញយកទៅប្រើប្រាស់បងប្អូនអរគ្នាអាចទៅលេខទូរស័ព្ទនៅខាងក្រោមវីដេអូហ្នឹងបាទហើយមួយវិញទៀតបងប្អូនអរគ្នាបាទគឺអាចនិយាយថាជួយបាទជួយឲ្យខ្ញុំមានកម្លាំងចិត្តក្នុងការធ្វើវីដេអូបន្តទៀតដើម្បី share ផលិតផលបាទ brand ម៉ាក Makita និង Market ឲ្យទូលំទូលាយនៅក្នុងសង្គមខ្មែរបងប្អូនអរគ្នាគ្រាន់តែចុច like share វីដេអូហ្នឹងទៅបាទទៅ Facebook ទៅក្រុមទៅបងប្អូនដែលបងប្អូនអរគ្នាគិតថាមានអ្នកដែលត្រូវការជាមួយនឹងម៉ូទ័រដែលមានគុណភាពជាជប៉ុននឹងបាទបងប្អូនអរគ្នាបានចឹងអរគុណច្រើនបងប្អូនអរគ្នាបាយបាយ